ទស្សនិកជនជាទីមេត្រីទីបញ្ជាការអាមេរិកឈរជើងនៅប្រទេសកូរ៉េខាងត្បូងបានឲ្យដឹងថាទីហ៊ានអាមេរិកដំបងបំផុតបានឆ្លងមេរោគ COVID-19 នៅបន្ទាយមួយក្បែរទីក្រុងដេគូរបស់ប្រទេសកូរ៉េខាងត្បូងទីបញ្ជាការយោធាអាមេរិកឈរជើងនៅក្នុងប្រទេសកូរ៉េខាងត្បូងហៅកាត់ថា USFK បានឲ្យដឹងថាទីហ៊ានអាមេរិកម្នាក់បានឆ្លងមេរោគ COVID-19 ធ្វើឲ្យរូបគេខ្លាចជាទីហ៊ានអាមេរិកដំបងគេបំផុតដែលបានឆ្លងជំងឺនេះនេះបើតាមការដកស្រង់ការចេញផ្សាយដោយសារព័ត៌មាន CNBC នៅព្រឹកថ្ងៃពុធទី26ខែកុម្ភៈឆ្នាំ2020បើតាម USFK ទីហ៊ានអាមេរិកម្នាក់ខាងលើគឺមកពីបន្ទាយទ័ពខេមខារ៉ូលស្ថិតនៅចម្ងាយប្រហែល22គីឡូម៉ែត្រពីទីក្រុងដេគូភាគអាគ្នេយ៍ប្រទេសកូរ៉េខាងបងជាទីដែលជំងឺ COVID-19 កំពុងរីករាលដាលយ៉ាងគំហុកទីហ៊ានរូបនេះត្រូវបានគេធ្វើតេស្តរកឃើញថាមានផ្ទុក COVID-19 ក្រោយរូបគេបានទៅបន្ទាយទ័ពខេមរ៉ុកឃើដែលស្ថិតនៅចម្ងាយ4គីឡូម៉ែត្រប៉ុណ្ណោះពីទីក្រុងដេគូ USFK បន្ថែមទៀតថាបច្ចុប្បន្នទីហ៊ានអាយុ23ឆ្នាំម្នាក់ខាងលើកំពុងស្ថិតនៅក្រោមការព្យាបាលនិងត្រូវបានដាក់ឲ្យនៅឆ្ងាយពីគេឯងខណៈក្រុមជំនាញកំពុងស៊ើបអង្កេតថាតើទីហ៊ានរូបនេះធ្លាប់បានប៉ះពាល់ដោយផ្ទាល់ជាមួយទីហ៊ានដទៃណាខ្លះគួរជំរាបថាប្រទេសកូរ៉េខាងបងបានបញ្ចេញរបាយការណ៍ថ្មីនៅព្រឹកថ្ងៃពុធទី26ខែកុម្ភៈឆ្នាំ2020ឲ្យដឹងថាចំនួនអ្នកឆ្លងមេរោគ COVID-19 នៅទូទាំងប្រទេសបានកើនឡើងដល់1146ករណីហើយដោយក្នុងនោះអ្នកជំងឺ12នាក់បានបាត់បង់ជីវិតបច្ចុប្បន្នទីតាំងដែលរដ្ឋាភិបាលកូរ៉េខាងត្បូងកំពុងតែផ្តោតការយកចិត្តទុកដាក់ខ្លាំងបំផុតនោះគឺទីក្រុងដេគូនិងស្រុកឆុងទូដែលស្ថិតនៅជាប់គ្នានឹងជាកន្លែងរ៉ាប់រងចំនួនអ្នកឆ្លង COVID-19 ទូទាំងប្រទេសរហូតដល់ទៅជាង 80% ឯណោះ